ឃើញហើយទៅភ្នែកពេកអ្នកនាងស្រុងភាវីដាក់ឲ្យចាំចាំទៅកាន់អ្នកដែលយករឿងទុកសោករបស់គ្រួសារគេមកសម្ដែងតាក់ទាញចំណាប់អារម្មណ៍ជឿជាក់ថាប្រិមិត្តពុកម៉ែបងប្អូនបាននឹករលឹកដល់កលាការនីប្រភេទ Snooker និង Billiard អ្នកនាងស្រុងភាវីដែលជាកូនខ្មែរម្នាក់កំពុងរស់នៅឯប្រទេសកូរ៉េខាងត្បូងប្រិមិត្តប្រកាសជាបានស្គាល់ជាក់ជាមិនខានទៅថាកលាការនីរូបនេះតែងតែតំណាងឲ្យកម្ពុជាចូលរួមក្នុងព្រឹត្តិការណ៍នានាតំណាងឲ្យកីឡាប្រភេទនេះហើយជាលទ្ធផលគឺអ្នកនាងមិនដែលធ្វើឲ្យពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរខកចិត្តម្ដងណានោះទេពោលគឺទទួលបានជោគជ័យគ្រប់ការប្រកួតទាំងអស់យកមកជូនជាតិមាតុភូមិយ៉ាងណាក្រៅពីអាជីពជាកីឡាករនីផ្នែកប៊ីយ៉ានិងស្នូកឃ័រនោះអ្នកនាងក៏ជាបុគ្គលម្នាក់ដែលតែងតែជួយដល់សង្គមតាមរយៈការផ្ដល់ជំនួយសប្បុរសធម៌រៃអង្គាសជួយទៅដល់បងប្អូនប្រជាពលរដ្ឋជាពិសេសកុមារដែលកំពុងតែខ្វះខាតនៅសម្ភារៈសិក្សាក៏ដូចជាជួយទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែមានជីវភាពខ្វះខាតជាដើមមិនតែប៉ុណ្ណោះអ្នកនាងក៏ជាបុគ្គលសង្គមមួយរូបដែលតែងតែបញ្ចេញនៅទស្សនៈអប់រំល្អៗសម្រាប់ជាការត្រិះរិះពិចារណាដល់យុវជនក្មេងៗចំនួនក្រោយអ្នកនាងក៏ជាបុគ្គលម្នាក់រិះគន់នៅទង្វើនានាដែលនាំមកនូវផលអវិជ្ជមានដើម្បីស្ថាបនាតម្រើតម្រង់ទិសធ្វើឲ្យល្អប្រសើរឡើងនៅសិលធម៌និងសុជីវធម៌ក្នុងការរស់នៅក្នុងសង្គមទៀតផងជាក់ស្ដែងថ្មីៗនេះកលាករនីរូបនេះហាក់សម្ដែងការហ៊ូចិត្តបន្ទាប់ពីបានឃើញមនុស្សមួយចំនួនយកភាពសោកសៅទុកសោករបស់ក្រុមគ្រួសារជនរងគ្រោះដែលខ្មានកំភ្លើងបានវាយប្រហារគ្មានត្រាប្រណីយកមកសម្ដែងខុសទំនងដើម្បីតាក់ទាញចង់បានវីយូចង់បានឡាច់ចង់បានសៀបបែបនេះធ្វើឲ្យអ្នកនាងស៊ុងភីវីសម្ដែងនៃការហ៊ូចិត្តនឹងបានលើកឡើងចំចំដូចនេះថាជនសម្លាប់អ្នកដតីវាខូចខើសាហាវនឹងធ្វើឲ្យបាត់បង់សិលធម៌ទៅហើយក៏ប៉ុន្តែរឿងដែលហួសចិត្តមួយទៀតនោះបែរជាមានមនុស្សមួយចំនួនយកសោកនាដកម្មរបស់គេមកសម្ដែងកំ pl ែងបែបលេងសើចកំសាន្តអារម្មណ៍ទៅវិញតាមរយៈការលើកឡើងរបស់កលាករនីដ៏ឆ្នាំនេះបានធ្វើឲ្យមហាជនជាច្រើនចូលទៅបញ្ចេញមតិគាំទ្រដោយបានលើកឡើងថាស្រុកទេសចុះខ្សោយក្រមសិលធម៌សុជីវធម៌សំខាន់ឲ្យតែខ្លួនទទួលបានផលប្រយោជន៍ទោះថាត់នៅលើកំណើតទុកអ្នកដតីក៏មិនខ្វល់រីឯអ្នកខ្លះទៀតបានលើកឡើងថាព្រោះសង្គមនេះបានឲ្យតម្លៃនិងចូលចិត្តនៅរឿងអសិលធម៌និងយករឿងទុកសោកអ្នកដតីមកសប្បាយនិងដើម្បីមុខចំនួនពួកគេដែលបុគ្គលបែបនេះគេហៅថាបុគ្គលថោកទាបមិនញញើតក្រែងនិងសិលធម៌សង្គមដើម្បីតែភាពមានបានរបស់ខ្លួនរីឯអ្នកខ្លះទៀតបានលើកឡើងថាអ្នកលក់ខ្លះវិញយកវីដេអូរូបភាពគេស្លាប់មកកាត់មកបកស្រាយរួចដាក់ប្រម៉ូតលក់ផលិតផលធ្វើទីផ្សារនិងមានពាក្យពេចន៍ខមិនជាច្រើនទៀតដែលមិនអាចរៀបរាប់អស់សូមរំលឹកថាករណីឃាតកម្មបាញ់ប្រហារដល់ខូខើបានកើតឡើងនៅរសៀលថ្ងៃទី17ខែមិថុនាឆ្នាំ2024ស្ថិតនៅក្នុងបរិយាកាសពេញហួតបឹងស្នោខណ្ឌច្បារអំពៅបណ្ដាលឲ្យមនុស្ស2នាក់ស្លាប់ដែលជាគូដណ្ដឹងនឹងគ្នានិង2នាក់ផ្សេងទៀតរងរបួសការស្លាប់របស់ជនរងគ្រោះជាគូដណ្ដឹងដែលត្រៀមចូលរងការនៅកំឡុងខែតុលាឆ្នាំ2024ខាងមុខបានបន្សល់នូវភាពសោកសៅយ៉ាងខ្លាំងនៅលើបណ្ដាញសង្គមតែយ៉ាងណានៅថ្ងៃទី19ខែមិថុនាឆ្នាំ2024កម្លាំងនគរបាលព្រហ្មទណ្ឌនៃអគ្គស្នងការនគរបាលជាតិបានបញ្ជូនខ្មាន់កំភ្លើងអុកញ៉ាស្រីស៊ីណានិងមនុស្សចំនួន2នាក់ផ្សេងទៀតទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីច្បាប់